សូមស្វាគមន៍មកកាន់ព័ត៌មានអន្តរជាតិ Update Today ប្រមុខដឹកនាំចិនទាមទារឲ្យផ្ដោតទៅលើការស្រាវជ្រាវនិងទំនើបកម្មបច្ចេកវិទ្យាដើម្បីការរីកចម្រើនឧស្សាហកម្មអបនីយោរដ្ឋមន្ត្រីចិនលោកហ៊ីលីហ្វេងបានសង្កត់ធ្ងន់លើតម្រូវការនៃរដ្ឋាភិបាលដែលមានការសម្របសម្រួលល្អនិងប្រព័ន្ធទីផ្សារប្រកបដោយប្រសិទ្ធភាពដើម្បីអភិវឌ្ឍកម្លាំងផលិតភាពថ្មីរបស់ប្រទេសដែលជាគំនិតផ្ដួចផ្ដើមពីសំណាក់ប្រធានាធិបតីស៊ីជីនពីងកាលពីឆ្នាំមុនវិធីសាស្ត្រនេះផ្ដោតទៅលើការជំរុញការស្រាវជ្រាវបែបវិទ្យាសាស្ត្រនិងការធ្វើទំនើបកម្មបច្ចេកវិទ្យានៅក្នុងវិស័យឧស្សាហកម្មរបស់ប្រទេសចិននៅក្នុងអត្ថបទមួយដែលបានចេញផ្សាយដោយកាសែត People Dailyលោកហ៊ីលីហ្វេងក៏បានលើកឡើងអំពីសារៈសំខាន់នៃភាពអត់ធ្មត់រួមជាមួយនឹងភាពបន្ទាន់ដោយសារគម្រោងនេះគឺជាគម្រោងរយៈពេលវែងលោកក៏បានបន្ថែមថារដ្ឋាភិបាលគួរតែបង្កើតច្បាប់និងផ្ដល់នូវការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុដើម្បីជៀសវាងការធ្លាក់ចុះប្រសិទ្ធភាពខណៈដែលទីផ្សារគួរតែដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជំរុញទៅដល់ការបង្កើតថ្មីលោកអបនីយោរដ្ឋមន្ត្រីក៏បានចង្អុលបង្ហាញដែរថាសហគ្រាសនានារបស់ចិនត្រូវបានឈានមុខនៅក្នុងការរីកចម្រើនផ្នែកបច្ចេកវិទ្យាទោះបីជាចិនមានចំហសេដ្ឋកិច្ចរឹងមាំនិងមានទិន្នផលនៃផលិតផលក្នុងស្រុកសរុបក្នុងអត្រាខ្ពស់ក៏ដោយក៏ប៉ុន្តែលោកក៏បានសង្កត់ធ្ងន់អំពីបញ្ហាជាច្រើនផងដែរដូចជាការអភិវឌ្ឍគ្មានតុល្យភាពកំសោយភាពច្នៃប្រឌិតបច្ចេកវិទ្យាកំលៀតប្រាក់ចំណូលរបស់ប្រជាពលរដ្ឋនិងឧបសគ្គផ្នែកបរិស្ថានសូមបញ្ជាក់ថាគំនិតផ្ដួចផ្ដើមដែលហៅថាកម្លាំងផលិតភាពថ្មីដែលលោកស៊ីជីនពីងបានដាក់ចេញគឺដើម្បីជាការឆ្លើយតបទៅនឹងសម្ពាធពីបណ្ដាប្រទេសលោកខាងលិចនិងមានគោលបំណងធ្វើឲ្យប្រទេសចិនអាចបន្តការប្រកួតប្រជែងនៅលើទីផ្សារអន្តរជាតិបានអាមេរិកត្រៀមដាក់ទណ្ឌកម្មវេណេស៊ុយអេឡាក្រោយចោទថាអាចនឹងមានការក្លែងបន្លំលទ្ធផលឆ្នោតនៅថ្ងៃច័ន្ទនេះរដ្ឋាភិបាលរបស់លោកបៃដិនបានថ្លែងថាសកម្មភាពខ្លាញ់បន្លំផ្សេងៗដែលបានជះឥទ្ធិពលដល់ព្រឹត្តិការណ៍បោះឆ្នោតនៅវេណេស៊ុយអេឡាបានធ្វើឲ្យលោកប្រធានាធិបតីនីកូឡាស់ម៉ាដូរ៉ូទទួលបានជ័យជំនះជាថ្មីដូច្នេះហើយអាមេរិកកំពុងតែពិចារណាទៅលើទណ្ឌកម្មថ្មីៗលើប្រទេសនេះមន្ត្រីជាន់ខ្ពស់អាមេរិកបានសង្ខេបអំពីការបោះឆ្នោតកាលពីថ្ងៃអាទិត្យបានប្រាប់ទៅទីភ្នាក់ងារសារព័ត៌មានដោយនៅក្នុងនោះបានសង្កត់ធ្ងន់នៅការឆ្លើយតបពីរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនចំពោះលទ្ធផលឆ្នោតដែលមិនអាចជឿទុកចិត្តបាននៅពេលនេះប្រធានាធិបតីកាន់អំណាចលោកម៉ាដូរ៉ូត្រូវបានប្រកាសថាបានឈ្នះនៅក្នុងការបោះឆ្នោតនិងកាន់តំណែងនៅក្នុងអាណត្តិទី3បន្តទៀតនាំឲ្យបកសង្គមនិយមគ្រប់គ្រងអំណាចនៅវេណេស៊ុយអេឡារយៈពេល25ឆ្នាំជុំវិញរឿងនេះសហរដ្ឋអាមេរិកនិងប្រទេសផ្សេងផ្សេងទៀតបានសម្ដែងនូវការមិនជឿទុកចិត្តចំពោះការរាប់សន្លឹកឆ្នោតហើយក៏បានទាមទារឲ្យលោកម៉ាដូរ៉ូបញ្ចេញរបាយការណ៍លម្អិតអំពីដំណើរការបោះឆ្នោតទាំងមូលបើមិនដូច្នោះទេសហគមន៍អន្តរជាតិមិនព្រមទទួលយកលទ្ធផលបោះឆ្នោតនេះឡើយបន្ថែមលើសពីនេះគេក៏រំពឹងថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននឹងគិតគូរលើគោលនយោបាយដាក់ទណ្ឌកម្មលើវេណេស៊ុយអេឡាដោយផ្អែកទៅលើសកម្មភាពបន្តទៀតរបស់លោកម៉ាដូរ៉ូសូមបញ្ជាក់ដែរថាសហរដ្ឋអាមេរិកធ្លាប់បានបដិសេធលទ្ធផលបោះឆ្នោតរបស់លោកម៉ាដូរ៉ូម្ដងរួចមកហើយនៅក្នុងឆ្នាំ2018ហើយទើបតែខែតុលាកន្លងទៅប៉ុណ្ណោះទើបអាមេរិកព្រមដកទណ្ឌកម្មពីរោងចក្រចម្រាញ់ប្រេងរបស់វេណេស៊ុយអេឡារអិលបាក់ដីនៅឥណ្ឌាសង្កត់មនុស្សស្លាប់19នាក់និងរាប់រយនាក់រកមិនទាន់ឃើញមនុស្សយ៉ាងតិច19នាក់បានស្លាប់និងមនុស្សរាប់រយនាក់ទៀតសង្ស័យថាជាប់នៅក្រោមដីនៅឡើយក្រោយគ្រោះរអិលបាក់ដីបានកើតមានឡើងនៅតំបន់ជួរភ្នំភាគខាងត្បូងនៃរដ្ឋខេឡារ៉ាប្រទេសឥណ្ឌាសារព័ត៌មានឥណ្ឌាដែលអាចាសារ៉ាបានដកស្រង់បានឲ្យដឹងបន្តថាគ្រោះរអិលបាក់ដីបានធ្វើឲ្យកើតមានឡើងនៅក្នុងភូមិចំនួន2ក្នុងសង្កាត់
វ៉ាយ៉ាណារងគ្រោះនៅព្រឹកថ្ងៃអង្គារនេះហើយឥឡូវនេះអាជ្ញាធរក៏កំពុងតែបញ្ជូនក្រុមសង្គ្រោះទៅជួយមនុស្សខណៈដែលភ្លៀងនៅតែបន្តធ្លាក់ខ្លាំងនៅឡើយនោះក្នុងចំណោមមនុស្សស្លាប់ទាំង19នាក់នោះក៏មានកុមារចំនួន2នាក់ហើយទីហានជាង200នាក់បានកំពុងតែពង្រាយនៅក្នុងតំបន់រងគ្រោះដើម្បីបន្តប្រតិបត្តិការជួយសង្គ្រោះកងកម្លាំងទីហាននៅក្នុងតំបន់ក៏បានចេញសេចក្តីថ្លែងការណ៍ថាមនុស្សរាប់រយនាក់គឺសង្ស័យថាកំពុងតែជាប់នៅខាងក្រោមដីនៅឡើយការរាយការណ៍នេះបានធ្វើឡើងស្របពេលដែលផ្ទះសំបែងនិងរថយន្តនិងហាងលក់ដូរជាច្រើនកន្លែងត្រូវបានកប់ក្រោមដីភក់ដែលហូរចុះមកដោយសារភ្លៀងធ្លាក់ខ្លាំងសូមជម្រាបជូនថាភ្លៀងមូសុងបានចាប់ផ្ដើមធ្លាក់ខ្លាំងនៅតំបន់អាស៊ីខាងត្បូងចាប់ពីខែមិថុនាដល់ខែកញ្ញាដោយវាបានជួយកាត់បន្ថយកម្ដៅនៅក្នុងរដូវក្ដៅនិងបំពេញទឹកនៅក្នុងអាងស្តុកយ៉ាងណាមិញក្នុងពេលដំណើរគ្នានេះគ្រោះធម្មជាតិក៏បានឆក់យកអាយុជីវិតមនុស្សនិងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិប្រជាពលរដ្ឋតាមតំបន់ផងដែរសូមអរគុណលោកអ្នកដែលបានតាមដានទស្សនានៅព័ត៌មានអន្តរជាតិ Update Today